សូមជម្រាបសួរបងប្អូនក្នុងរាងសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានកំសាន្តថ្មីៗប្រចាំថ្ងៃតំបន់អភិរក្សបឹងថ្នេរទួលពន្ធដលីនៅស្រុកបាទភ្នំខេត្តព្រៃវែងកំពុងទាក់ទាញភ្ញៀវទេសចរមកលេងកំសាន្តជារៀងរាល់ថ្ងៃព្រៃវែងក្រោយពីមានការផ្សព្វផ្សាយតាមប្រព័ន្ធផ្សព្វផ្សាយផ្សេងៗជាពិសេសទីនោះបងប្អូនប្រជាពលរដ្ឋដែលពត់មកទស្សនានៅទីនេះបានផុសផុសផ្សព្វផ្សាយតាមប្រព័ន្ធសង្គម Facebook ពីមួយទៅមួយទើបធ្វើឲ្យមានការចាប់អារម្មណ៍ពីបងប្អូនប្រជាពលរដ្ឋគ្រប់ទិសទីបានជំរុញឲ្យពត់អញ្ជើញមកទស្សនានៅតំបន់អភិរក្សបឹងថ្នេរទួលពន្ធដលីដែលស្ថិតនៅក្នុងឃុំជីត្រុកបាភ្នំខេត្តព្រៃវែងដែលមានចម្ងាយពីទីក្រុងខេត្តប្រមាណ20គីឡូម៉ែត្រតំបន់អភិរក្សបឹងថ្នេរទួលពន្ធដលីនេះមានទំហំដីប្រមាណជាង82ហិកតាហើយមានសត្វជាច្រើនប្រភេទដែលកំពុងតែបង្ហាញខ្លួនដល់បងប្អូនប្រជាពលរដ្ឋដែលពត់អញ្ជើញមកទស្សនាយ៉ាងច្រើនដែលលើទៅច្រើនភ្នែកតែម្ដងមានជាតិដែលពួតអញ្ជើញនោះដោយពួតតែស្មានតាមនៅក្នុងតំបន់នេះមានសត្វច្រើនយ៉ាងដូចមានសហគមន៍នៅតំបន់បឹងថ្នេរបានឲ្យដឹងថាតំបន់អភិរក្សបឹងថ្នេរទួលពន្ធដលីនេះបាននឹងកំពុងបង្ហាញជូនដល់ប្រជាជនជាតិដែលពួតអញ្ជើញមកទស្សនាហើយក៏ជាផ្នែកមួយក្នុងការផ្ដល់នូវសេដ្ឋកិច្ចដល់ប្រជាពលរដ្ឋដែលគាត់ស្ថិតនៅក្នុងតំបន់នោះក្នុងការប្រកបមុខរបររកស៊ីលក់ដូរនៅមុខទំនិញផ្សេងៗសម្រាប់តម្រូវបម្រើតម្រូវការរបស់ប្រជាជនជាតិដែលគាត់នឹងជឿមកទស្សនានៅតំបន់បឹងថ្នេរទួលពន្ធដលីនេះមានជាការកាត់បន្ថយភាពក្រីក្រមួយចំណែករបស់បងប្អូនប្រជាពលរដ្ឋបងប្អូនប្រជាពលរដ្ឋដែលគាត់ជឿមកទស្សនានៅតំបន់អភិរក្សបឹងថ្នេរនេះគាត់បានសម្ដែងនៅទឹកចិត្តសប្បាយរីករាយហើយនឹងមកស្មានដោយតំបន់មួយនេះមានសត្វជាច្រើនដែលកំពុងតែមកពពាក់ពពួនរស់នៅលើដីទួលនេះជួនតែជាប្រធានសហគមន៍ក៏បានលើកឡើងដែរថាជារៀងរាល់ថ្ងៃទុកដៅអតីតសម្បូរភ្ញៀវមកទស្សនាច្រើនមែនទែនដោយគេខ្លះទៅតែរកកន្លែងទៅទស្សនាភ្ញៀវទៅទស្សនានោះទៀតផងនៅក្នុងនោះដែរក៏ទុំចំណូលក៏ដល់បងប្អូនភ្ញៀវទេសចរដែលគាត់ទៅមកទស្សនានៅទូទាត់កន្លែងដែរមួយតំបន់អភិរក្សសត្វព្រៃគឺត្រូវជួយអភិរក្សទាំងអស់គ្នាដោយមិនត្រូវបង្កសំឡេងរំខានដល់សត្វនិងមិនត្រូវបរបាញ់សត្វសម្រាប់សត្វនៅទីនេះទោះបីជាផងដែរថានៅតំបន់ទួលពន្ធដលីនេះកាលពីមុនមិនទៅសម្បូរសត្វប៉ុន្មានទេគ្រាន់តែមានចិត្តចូលតែមិននៅទីនេះទៅតែរយៈពេលប៉ុន្មានឆ្នាំចុងក្រោយនេះគឺសត្វមកវាមកនៅតំបន់នេះយ៉ាងច្រើនតែធ្វើឲ្យគាត់តាមតាមទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបាន